ាតកនេះឈ្មោះថាហិង្សាជាតកហិង្សាជាតកជាតកទី5ដោយប្រពចំពោះភិក្ខុម្អងចំសឹកដបោញាតិយមតិចទៀតទៅស្ដាប់ទៅលឺញាតិញោមបើដែលលោកចំសឹកហ្នឹងណាយ៉ាងបានជានៅសម័យឥឡូវនៅតែមានលោកសឹកដដែលហោហាហើយរឿងហ្នឹងទំនងស្រៀងតែគ្នានឹងឯងពីសម័យមុនមកចង់សឹកព្រោះរឿងអីមកសម័យឥឡូវហ្នឹងក៏ស្រៀងរឿងហ្នឹងដែរនេះក្នុងការដោះព្រះអង្គគង់នៅក្នុងវត្តចេតពុនណាត្រង់ប្រពចំពោះភិក្ខុម្អងដែលមានប្តីអបសុកកើតឡើងដោយសម័យថ្ងៃមួយហ្នឹងលោកទៅបណ្ឌបាទទៅបណ្ឌបាទក្នុងក្រុងព្រោះអ្នកក្រុងវាស្អាតណាទៅទៅមាននាងកញ្ញាម្នាក់ហ្នឹងចេញមកដាក់បាទណាជ្រះថ្លាក៏យកចង្ហាន់មកដាក់បាទលោកចឹងទៅលោកឯណេះឃើញដៃគេស្អាតតែដៃស្អាតទៅហើយចេះតម្រងមុខស្អាតមិនទៅណោះក្លែកមើលគេមើលទៅជាប់បដាញាតិញោមជាប់នឹងរូបហ្នឹងយ៉ាងទៅត្រឡប់ទៅកត់វិញអត់សឹងអត់ឆានអីទេសឹងម្ដងនឹងឆ្ងាញ់មុខនាងហ្នឹងស្អាតអញ្ចឹងទៅវាអាប់សុកសាប់សល់វាផ្លេចធរអស់នឹកឃើញតែនាងនឹងស្អាតអញ្ចឹងទៅភិក្ខុទាំងឡាយដឹងអញ្ចឹងក៏អប់រំទៅអបសារហើយការគ្រប់គ្រងផ្ទះនឹងមិនជាសុខទេជាទុក្ខប្រតិបត្តិណាលំបាកដោយការអញ្ចឹងជីវិតអីលះបង់នៅប្រមចរិយធម៌ដល់ល្អមិនងាយឯណាដែលបានមកបួសក្នុងសាសនារបស់ព្រះពុទ្ធនឹងសង្សារវត្តឱកាសដ៏យូរណាស់ដែលយើងដែលបានជួបព្រះពុទ្ធសាសនាឥឡូវនេះយើងបានជួបហើយក៏ត្រូវលះបង់ប្រមចរិយធម៌ទៅអញ្ចឹងអប់រំនិយាយមិនក៏ស្ដាប់បានដឹងក៏ស្អាតបាត់បដិកូលបាត់អីអសុភនឹងអស់ទៅមកតែសុភៈសញ្ញាលេខទៅស្អាតរហូតអញ្ចឹងទៅក៏ភិក្ខុទាំងឡាយនាំទៅជួបព្រះជួបព្រះអង្គទៅព្រះអង្គក៏សួរនាតិខុមឬថាអ្នកនឹងចង់សុខពិតមែនឬអត់សុខពិតមែនឬថាពិតមែនហើយព្រះអង្គអានព្រះអង្គសួរទៀតថាអីបានជាអត់សុខប្រាប់ព្រះអង្គឆ្លាញ់គេសារភាពចំចំអញ្ចឹងណាឆ្លាញ់គេហើយយើងនេះវាល្មមឯងមិនហ៊ានចំប្រមាណឯងតែឃើញចេះចុះអីយ៉ាងទៅអពីអញ្ចឹងណាដល់យ៉ាងទៅព្រះអង្គត្រាស់ថាមនីភិក្ខុអ្នកបួសក្នុងសាសនារបស់ព្រះតថាគតដែល
ជាសាសនានាំសត្វចេញចាកអំពីកាមទាំងឡាយប្រព្រឹត្តទៅដើម្បីនឿយណាយក្នុងកាមទាំងឡាយហេតុអីក៏អ្នកបែរមកជាការត្រេកអរជាប់ជំពាក់ដោយការដោយវត្ថុកាមនិងកិលេសកាមទៅវិញសំបីថាបរាណបណ្ឌិតពីដើមកាលដែលមិនបានបួសណាបួសដែរប៉ុន្តែបួសក្នុងពីរិយសាសនាមិនមែនក្នុងពុទ្ធសាសនាប៉ុន្តែថាសបត់មិនឲ្យជួបនៅកាមគុណទេសុគតសបត់អញ្ចឹងថាខ្លាចកាមគុណនឹងដូចខ្លាចនរកប្រែតអញ្ចឹងខ្លាចណាស់អញ្ចឹងទៅវិខទាំងឡាយអរតនីព្រះអង្គក៏សម្ដែងនៅក្នុងភង្សៈជាដកនឹងក្នុងខតកនិកាយបកណ្ណកវិបាទដីដកលេខ60ក្នុងការនោះរាជាព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅនឹងក្រុងពារាណសីក្នុងការនោះព្រះបរមពោធិសត្វក៏បដិសន្ធិក្នុងត្រកូលព្រាហ្មណមហាសាលមានទ្រព្យសម្បត្តិនឹង80កោដ្ឋណាច្រើនណាស់80កោដ្ឋនឹងចាយធម្មតានឹងមិនអស់ទេណាវាសិទ្ធិជាអកងាមានប្រាក់ច្រើនច្រើនពេញដល់កើតមកពុកម្ដាយក៏ដាក់ឈ្មោះថាមហាកាញ្ចនកុមារមហាកាញ្ចនកុមារដល់ទៅមហាកាញ្ចនកុមារនឹងកើតមកចេះរត់ចេះដើរទៅក៏មានប្អូនមួយទៀតឈ្មោះថាឧបកាញ្ចនៈណាឧបកាញ្ចនៈឧបកាញ្ចនៈនឹងចេះរត់ចេះដើរទៅមានប្អូនមួយទៀតមានប្អូនបន្ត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 ទៅរហូតដល់ទៅ7នាក់ណា7នាក់ប្អូនពពូលសត្វហ្នឹង7នាក់ហើយដល់ទី7នោះស្រីទេណាស្រីកូនស្រីពៅគេដាក់ឈ្មោះថាកាញ្ចនៈទេវីណាកាញ្ចនៈទេវីណាក្រោយមកពពូលសត្វហ្នឹងធំទៅទៅរៀនសិលសាស្ត្រក្នុងនគរតកសិលាចេះអីសពគ្រប់មកត្រឡប់មកវិញមេត្តាបិតានឹងចង់ឲ្យចងចំណងចំណងចំណងគ្រួសារញាតិញោមចូលទៅណាមេត្តាបិតានឹងចង់ចងកូននៅក្នុងកណ្ដាលកាមគុណចង់ចងអញ្ចឹងញាតិញោមដែរចងកូនរាល់ថ្ងៃហ្នឹងមានហ្នឹងជួយចងកូនទៅមិញហ្នឹងទំកាត់បានម្នាក់មកគូទេមិញហ្នឹងពេលចងអត់ទេដល់ពេលកាត់ហើយលោកទៅកាត់ណាហ្នឹងចង់បានន័យថានៅយើងកាលដែលមានការត្រេកអររីករាយដោយសេចក្តីសុខចឹងទៅក៏មិនបានឃើញទុកទេដល់ទៅពេលឃើញទុកទៅណាទៅរកវត្តរកព្រះសង្ឃបីឲ្យ
លោកនឹងជួយអប់រំទូមានទៅឲ្យបាននៅភាពធូរស្បើយលះហើយពីណែស្ដីຕົកផ្សេងផ្សេងហ្នឹងអានឹងចំណងចំណងកាមគុណហ្នឹងងាយស្រាយរួចទេណាញាតិចំណាសូមចូលរួមសោកស្ដាយផងអានឹងដឹងធ្វើម៉េចទេកម្មយើងណាណែណែចេះតែចងអ្នកម្នាក់នឹងត្រេកអរនឹងចងចប់ពាក់ទៅហើយជាមើលពពុះសាស្ត្រវិញមេត្តាបិតាហ្នឹងបងឲ្យកូនហ្នឹងមានប្រពន្ធមានអីទៅពូសាស្ត្រអត់ឲ្យអត់យកប្រពន្ធនេះជាតិនេះអត់ត្រេកអរអីហ្នឹងមានប្រពន្ធមានអីទេអ្នកឃើញទៅអស់ពីពុកម្ដាយទៅទៅបួសហើយពុកម្ដាយបងពីបីដងមិនព្រមនៅតែមិនព្រមអញ្ចឹងក៏ទៅបងប្អូនអូនអត់ដួសដែរថាបើអត់ទៅនៅគ្រប់ក្រងទាំងទៅដួសដែរបើថាបងមិនយកប្រពន្ធទេខ្ញុំយកធ្វើអីសុខចិត្តនៅអញ្ចឹងអស់ពីពុកម្ដាយខ្ញុំទៅដួសដែរប្អូនបន្ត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 មកទាំងអស់អត់យកប្រពន្ធមកគ្រួសារប្រុសមកអ្នកញាតិញោមប្រុស7នាក់ហើយដល់អាស្រីម្នាក់ប្អូនពៅ8នាក់ទាំងអស់ណាប្រុស7ស្រី1កាញ្ចនៈទេវីនឹងអត់យកប្តីដែរមិនឃើញថាបងមិនត្រូវការត្រេកអរដោយកាមគុណវត្ថុកាមនិងកិលេសកាមទេខ្ញុំទៅត្រេកអរធ្វើអីទៅលិតកំហៈដែលគេស្ដោះចោលហ្នឹងអត់តែសុខចិត្តនៅម្ដាយមេដាបិតាអស់អំពីមេដាបិតាទៅបងប្អូន7 8នាក់ហ្នឹងទៅបួសទាំងអស់ងាយធ្វើបានណាមកចឹងអីបនិស័យពងពោះណាស់អញ្ចឹងទៅបួលគ្នាចែកទ្រព្យសម្បត្តិ80កោដហ្នឹងឲ្យអ្នកណាត្រូវការយកទៅ80កោដហ្នឹងបានតិចណាស់80កោដនោះដឹកជូនដាក់ឃ្លាំងមហាជននឹងបញ្យោអស់ទៅនឹងគេត្រេកអរហើយយើងដែរហើយកាលនោះបញ្យោយ៉ាងទៅក្នុងកាលនោះបាន9ប្អូនទាំង7នាក់ហ្នឹងហើយនឹងមិត្តសម្លាញ់ម្នាក់ទាសាម្នាក់ទាសីម្នាក់ទាំងអស់ម្នាក់11នាក់ទៅបួសក្នុងព្រៃទៅបួសក្នុងព្រៃរហូតទៅត្រេកអររីករាយក្នុងព្រៃឃើញផ្លែឈើទុំល្អក៏ត្រេកអរបាយចឹងទៅដល់គ្នាបេះដោយការរីករាយសប្បាយបេះផ្លែឈើបរិភោគទៅមកកន្លែងទៀតហ្នឹងក៏ឃើញផ្លែឈើយើងទៅក៏ត្រេកអររីករាយយើងមើលទៅសប្បាយអត់បាយតែនំព្រៃដល់អញ្ចឹងទៅពុទ្ធិស័កហ្នឹងនឹកឃើញថាអើណោះពួកយើងទាំងឡាយលះបង់ទ្រព្យ80កោដមកបួសជាអ្នកប្រាថ្នាតិចជាអ្នកមិនត្រេកអរដោយវត្ថុកម្មនិងកិលេសកម្មហេតុអីមកត្រេកអរនឹងផ្លែឈើអញ្ចឹង
មកមកសុបាយអីផ្លែឈើឆ្ងាញ់ហ្នឹងអញ្ចឹងទៅអ្នកទាំងឡាយចាប់ពីពេលនេះទៅចូលចូលជាអ្នកសង្រួមប្រព្រឹត្តនៅក្នុងប្រាំអច្ឆរិយធម៌យើងនឹងទៅបេះផ្លែឈើឲ្យអ្នកទាំងឡាយអ្នកទាំងឡាយនឹងចូលប្រព្រឹត្តនៅប្រាំអច្ឆរិយធម៌ចុះអញ្ចឹងទៅប្អូនប្អូនទាំងអស់នឹងមិនព្រមថាលោកអាចារ្យហៅបងលោកអាចារ្យលោកអាចារ្យជាគ្រូរបស់ពួកយើងពួកយើងមកបួសនេះក៏ព្រោះតែអាស្រ័យលោកអាចារ្យអញ្ចឹងមានតែពួកយើងទេដែលសំគួរនឹងទៅរកផ្លែឈើមកជូនលោកអាចារ្យបរិភោគគេលោកអាចារ្យជាតបងណាបួសជាតបងទាំងអស់គ្នាអញ្ចឹងក៏គិតគូរគ្នាទៅថាពួកយើងទាំង8នាក់វាគ្រូអាចារ្យនឹង1កាញ្ចនៈទេវីតបោះនឹង1ហើយនឹងទាសីណាស្រីស្រីនឹងបាច់ទៅបេះផ្លែឈើនំស្រីទេចាំឲ្យប្រុសប្រុសទៅចឹងទៅអ្នក7 8នាក់ហ្នឹងក៏គេដាក់វេនគ្នាទៅទៅបេះផ្លែឈើមកណាទៅទៅមួយថ្ងៃទៅម្នាក់មួយថ្ងៃទៅម្នាក់តែបេះមកក៏មកចែកគ្នា8 11ចំណែកហើយដល់ឡាបានបែងចែកមកអញ្ចឹងទៅដល់ពេលដើម្បីនឹងទទួលទានបរិភោគឆាន់ហើយក៏វាយរកៀងណាវាយរកៀងទៅក៏មកយកទៅតាមចំណែកទៅយករៀងរៀងខ្លួនទៅបរិភោគទៅហើយក្រោយមកក៏បានកៅឈូណាបរិភោគកៅឈូនឹងបេះដកមកដើម្បីនឹងចែកគ្នាបរិភោគទៅថ្ងៃណាក៏កៅឈូដែរខ្ញុំទៅរួចតែមួយថ្ងៃកៅឈូអាចឡើងកៅឈូយ៉ាងដល់មានបាយសោះណាចេះតែរស់ដែរណាណាអាហ្នឹងយើងរស់ដែរតែញាតិយើងគោមានតែបរិភោគបាយហ្នឹងវាទៅស្មៅដែរហ្នឹងហើយមកពីយើងឯងទម្លាប់បាយលាប់ឆ្ងាញ់ឆ្ងាញ់អីណាឲ្យតែឃើញហាងបាននេះចង់សាកឲ្យតែប្រលប់ឡើងឃើញអាហាងលក់ហាងសុបហាងអីហ្នឹងអូយពេញតែផ្លូវណានៃធ្វើបាបទៅលោកអានលោកអត់ល្ងាយទេណាតែបោះបោះអីអីគ្រប់តែផ្លូវណាអញ្ចឹងទៅរស់នៅជាសុខប្រពុតប្រាំអច្ឆរិយធម៌រហូតដល់ដសិលរបស់តបោះទាំង11អ្នកហ្នឹងគឺថាបរិសុទ្ធល្អណាស់អត់មានត្រេកអរជាប់សម្ពាក់នឹងកាមគុណសំបីតែបន្តិចវត្ថុកាមលេសកាមនឹងអំណាចរបស់តបោះទាំងអស់ហ្នឹងផ្អើលរហូតដល់ទៅប្រអិនអត់នេះនោះក្តៅអាសនៈមកចេះថ្ងៃហ្នឹងក៏បើម៉េះមែនអញ្ចឹងទៅក៏បានមើលទៅសហស្នេហ៍ភ្នែក1000លេខខ្វាច់ដឹងរឿង1000ឃើញតបោះក៏ចុះមកនៅឃើញថាយើងនឹងសាក់លបងនៅព្រះតបោះហ្នឹងតើយ៉ាងណាចាំដឹងមើលទៅវាអស្ចារ្យប៉ុណ្ណាលះបង់កាមគុណនឹងដាច់ហើយនៅ
ចឹងទៅមិនអោយគេឃើញទៅលួចយកកៅឈូកដែលជាចំណែករបស់ព្រះពោធិសត្វស្អិនលួចលាក់ទុកពោធិសត្វមកអត់ឃើញចំណែករបស់ខ្លួនអត់ឃើញទៅក៏ត្រឡប់ទៅវិញទៅអត់ទៅថ្ងៃហ្នឹងអត់អីឆាងកើតក្នុងចិត្តថាប្រហែលជាគេភ្លេចហើយមកទៅម្នាក់ប្រហែលជាគេភ្លេចស្អែកឡើងមកទៀតគេវាយរកាំងមកមកកន្លែងមកយកកៅឈូកហ្នឹងអត់ឃើញបោះខ្លួនឯងទៀតចុះមិនចេះគេបែបពីឯងហ្នឹងមានកំហុសអីហើយមកទៅបានជាគេដាក់ទណ្ឌកម្មអត់ពីរថ្ងៃហើយទាំងទៅថ្ងៃទី3មកទៀតអត់ទៀតទៅប្អិនលាក់រហូតអញ្ចឹងបានទេមានរឿងអីចេះបើថាយើងខុសអីយើងនឹងសុំកម្មាទោសវាយអកាំងមកទាំងថ្ងៃសួរអ្នកណាវាយអកាំងសួរអញ្ចឹងអ្នកណាវាយអកាំងពូសាថាយើងវាយអកាំងអូលោកគ្រូវាយមានកិច្ចអីផងមកជុំគ្នាមកយើងសួរបន្តិចសួរអីលោកគ្រូអាម្សិលមួយថ្ងៃម្សិលមួយថ្ងៃហ្នឹងអ្នកណាទៅរកកៅឈូកមកកូនសិស្សម្នាក់ងើបឡើងខ្ញុំលោកគ្រូតើអ្នកមានបានទុកចំណែកឲ្យខ្ញុំទេអីលោកគ្រូខ្ញុំបានទុកឲ្យលោកគ្រូនឹងពិសេសណាស់ចំណែកល្អណាកៅឈូកណាឆ្ងាញ់ឆ្ងាញ់ទុកឲ្យលោកគ្រូអ្នកចាំម្សិលមិញនឹងអ្នកណាគេទៅរកមកតបម្នាក់ក៏ក្រោកមកថាខ្ញុំទៅបេះម្សិលមិញដកមកហើយមានបានទុកចំណែកយើងទេខ្ញុំទុកឲ្យលោកគ្រូឲ្យល្អជាងគេណាយើងអត់ឃើញពីរថ្ងៃហើយចុះថ្ងៃនេះអ្នកណាអ្នកទៅដកមកថាខ្ញុំមួយទៀតហ្នឹងគេក្រោកឡើងហើយមានបានទុកឲ្យយើងទេខ្ញុំទុកឲ្យលោកគ្រូពិសេសជាងគេលោកគ្រូប៉ុន្តែយើងអត់ឃើញអត់ឃើញអញ្ចឹងទៅនឹកឃើញថាអ្នកទាំងម៉ាននេះដល់ដល់10អ្នកមកឃើញទៅចំមិនចេះបាក់បោះលោកគ្រូពីវោហើយនិយាយពីទេវតានៅដើមឈើក្បែរហ្នឹងចុះមកដែរអត់បានអញតទៅបរិຫານខ្លួនដែរវោគេថាឯងហ្នឹងអ្នកលួចកៅឈូកលោកហើយតម្រៃនៅក្បែរហ្នឹងមកដែរសត្វតម្រៃមកបរិຫານខ្លួនដែរតែឃើញថាមិនបានទេវោគេចោតឯងតម្រៃហ្នឹងចូលចិត្តកៅឈូកផងចេញបរិຫານខ្លួនមកដែរស្វាក៏មកដែរគេថាវោគេថាស្វាហ្នឹងលួចកៅឈូកស្វាហ្នឹងចេញមកប្រកាសស្បត់ដែរសិតមើល10អ្នកបូកនឹងទេវតា1តម្រៃ1ស្វា1ទាំងអស់13អ្នក3អង្គអ្នកយ៉ាងទៅមកក្នុងការនងឧបកាជនៈតបោះនឹងក៏បានក្រោកឡើងស្បត់គេស្បត់ស្បែថាណាបោពិតព្រៀងបុគ្គលណាលួចកៅឈូកទាំងឡាយរបស់លោកចាំចង់ថាប្រសិនបើខ្ញុំនឹងលួចកៅឈូករបស់លោកណាបុគ្គលនោះចូលបាននៅសេះផង
តែចឹងទៅណាចូលបាននៅគោផងចូលបាននៅប្រាក់ផងចូលបាននៅមាសផងនិងប្រពន្ធជាទីគាប់ចិត្តក្នុងលោកនេះផងបើថាខ្ញុំយកមែនស្អីបើខ្ញុំមានប្រពន្ធស្អាតហ្នឹងហើយចូលជាអ្នកមូលមិត្តគ្នាដោយកូននិងប្រពន្ធទាំងឡាយចុះស្បថាបើខ្ញុំនឹងយកកៅឈូកនឹងស្អីបើខ្ញុំមានប្រពន្ធមានកូនហើយជាទីរីករាយនោះនៅជាសុខក្នុងកាមគុណមិនដឹងស្បត់ណាស់ញាតិញោមហ្នឹងដល់អញ្ចឹងទៅអ្នកតបទាំងអស់ហ្នឹងថាអូយលោកម្ចាស់មិនក៏ស្បត់ហ្នឹងធ្ងន់ធ្ងរម៉េះធ្ងន់ធ្ងរពោលថាក៏បានពោលដែរថាអ្នកទាំងឡាយអ្នកដល់ចម្រើនពាក្យសម្បត្តិរបស់អ្នកនេះធ្ងន់ណាស់ធ្ងន់ណាស់ចង់បានន័យថាយើងវាលះកាមគុណអស់ទៅហើយហេតុអីបានជាមកត្រេកអរនៅនឹងឈូកនឹងកៅឈូកហ្នឹងអញ្ចឹងបើត្រេកអរនឹងកៅឈូកចឹងឲ្យខ្ញុំទៅមានប្រពន្ធម្ដងទៅនៅតែគេស្អប់ណាស់ណាស្អប់អប់រឿងវត្ថុកាមនឹងកិលេសកាមហ្នឹងណាវាស្មើគ្នានឹងធ្លាក់នរកណាតាមដែលចិត្តគេហ្នឹងគេថាខ្លាចកាមគុណហ្នឹងដូចខ្លាចនរកប្រែអញ្ចឹងដូចថាយើងស្បាត់ថាបើខ្ញុំនឹងលួចមែនសិនបើខ្ញុំចុះនឹងរੂអីយ៉ាងទៅណាថាវាអាក្រក់ប៉ុន្តែអាក្រក់របស់តាបោះឯណោះថាបើខ្ញុំនឹងលួចមែនសិនបើខ្ញុំនឹងមានប្រពន្ធទៅចោះមានប្រពន្ធមានកូនជាទីរីករាយចោះឲ្យជាប់ជំពាក់ក្នុងកាមគុណមានមាសមានប្រាក់មានគោមានក្បីមានទ្រព្យចោះតែដល់ស្បាត់ណាធ្ងន់ធ្ងរណាញាតិញោមស្បាត់ចាំម្ដងឯងវិញនឹងនឹងក្នុងបជាដកហ្នឹងគឺចង់ម្ដែងពីពាក្យសម្បត្តិដែលស្អប់ធ្វើចំពោះវត្ថុកាមនិងកិលេសកាមយ៉ាងទៅពោលថាអ្នកស្បត់ហ្នឹងធ្ងន់ធ្ងរពេកហើយចឹងទៅតាបោះទី2ក្រោកឡើងស្បត់ដែរបោះថាបោះពិតត្រៀមបុគ្គលណាលួចកៅអៅឈូកទាំងឡាយរបស់លោកបុគ្គលនោះចូលត្រោត្រង់នៅផ្កាកំរងផងចូលបានសម្ពុតដែលគេនាំមកអំពីដែនកាស័យផងស្បត់ឲ្យបានផ្ការបស់ហ្នឹងចុះមានផ្កាកំរងមានសម្ពុតនឹងស្អាតមកអំពីដែនកាស័យហើយនឹងមានក្លឹមច័ន្ទដល់ក្អូបផងហើយចូលឲ្យបុគ្គលនោះមានកូនច្រើនផងហើយបើខ្ញុំលួចមែនសិនមកខ្ញុំមានកូនច្រើនចូលឲ្យបុគ្គលនោះបាននៅសេចក្តីអាឡោះអាឡៃដល់ឃ្លាវខ្លាក្នុងកាមទាំងឡាយចុះបើថាខ្ញុំនឹងលួចមែនសិនបើខ្ញុំនឹងជាប់ជំពាក់ដោយកាមទៅចុះកុំឲ្យរើរួចធ្ងន់ដែរយាយញោមធ្ងន់បើគិតទៅធ្ងន់ជាងចង់រੂទៀតណាព្រោះវាជាប់ជំពាក់នៅក្នុងកាមមនុស្សទាំងឡាយគិតមើលអ្នកដែលជាប់ជំពាក់នៅក្នុងកាមទៅណាណាបាយយភូមិអានឹងវាស្មើគ្នានឹងទៅនឹងរੂប្រែទាំងឯងអញ្ចឹងតបទី2ហ្នឹងថាសុំមកខ្ញុំហ្នឹងមានកូនច្រើនហ្នឹងហីចម្លែកអាមាមើលទៅនឹកឃើញចំចោលអញនឹងគិតមិនចេះគេស្បត់ទៅមានប្រពន្ធមានអីយើងស្បត់មិនទៅបានតបទី3ហ្នឹងក៏បានពោឡើងស្បត់ស្បែងគេដែរនឹកឃើញថាកុំឲ្យគេចោតតែយើងនឹងលួចពួកអត់លួចមែនអ្នកណាអ្នកលួចប្អិននោះតា
ចឹងក៏បានក្រោកឡើងពោលថាបើពិតព្រាមបកលណាលួចកៅឈូករបស់លោកបកលនោះចូលមានស្រូវច្រើនទៅចោះសូមមានស្រូវច្រើនមានកសិកម្មមានយុះបាននៅកូនទាំងឡាយជាក្រហមមានទ្រព្យចូលបាននៅកាមគ្រប់យ៉ាងចូលកុំឲ្យឃើញនៅវ័យរបស់ខ្លួននៅគ្រប់ក្រងផ្ទះចោះត្រេកអរផ្លិចចាស់ណាត្រេកអររីករាយកុំឲ្យខ្លាចរឿងចាស់គិតគូររឿងវ័យចាស់ហើយត្រូវរកទៅកាន់ផ្លូវបរៈលោកឲ្យអត់ទេគិតតែមានត្រេកអរជាប់ជំពាក់ក្នុងការគ្រប់ក្រងផ្ទះទៅចោះហ្នឹងហើយសបត់ស្បែកហ្នឹងមានស្រូវច្រើនមានកសិកម្មមានយុះបាននៅកូនទាំងឡាយហើយឲ្យសុំឲ្យខ្ញុំនឹងសឹករវិញទៅចោះណាតេះដៀលតេះដៀលកាមគុណនឹងដូចជាគេតេះដៀលនៅអំពើអាក្រក់ក្នុងលោកនឹងឯងចឹងទៅពុទ្ធសាសន៍ក៏ពោលដែរថាអ្នកស្បត់នឹងធ្ងន់ពេកហើយខ្លាចមកដើម្បីភាពជឿជាក់ស្អាតស្អំគឺមានន័យថាអញ្ចឹងអញ្ចឹងតបទី4ក៏បានពោលមកទៀតថាបបពិតព្រាមបកលណាលួចកៅអៅឈូកទាំងឡាយរបស់លោកបកលនោះចូលបានទៅជាខ្សាច់ទៅចុះសូមឲ្យខ្ញុំនឹងទៅជាស្ដេចជាអ្នកធ្វើការរឹបជាន់ជារាជាទីរាជមានពលមានយុះចូលគ្រប់គ្រងផែនដីមានសម្បត្តិទាំង4ជាទីបំផុតសម្បត្តិឲ្យវាធំធេងហ្មងទៅទៅជាស្ដេចហ្មងទៅថាខ្ញុំលួចមែនអញ្ចឹងបានន័យថាអ្នកទាំងអស់នោះមិនលួចទេអញ្ចឹងតើតបទី5ក៏ស្បត់ដែរថាបបិតព្រាមបកលណាលួយកៅអៅឈូកទាំងឡាយរបស់លោកបកលនោះចូលជាព្រាមមិនប្រាសចារាគៈអត់ប្រាសចារាគៈទេចូលជាអ្នកប្រកបកន្លងក្បួនយាមនិងអ្នកខតរិទ្ធជាបកលនៃម្ចាស់នៃជនជាម្ចាស់នៃជនដែលមានស្ដាច់មានយុះនឹងបោជាហើយចាំនិយាយថាត្រេកអររីករាយដោយលៀបសការៈដោយការបូជាឃើញពរាជាឃើញមន្ត្រីកហបតីអ្នកមានយុសមកនឹងអរត្រេកអរជាប់ជំពាក់នឹងការបូជានឹងឯងជាព្រាមដែរមិនសឹកទៅណាប៉ុន្តែថាកើតតែមានស្វាបជាយមុនដើម្បីនឹងបានគេបូជាធ្ងន់ដែរធ្ងន់ព្រោះគិតទៅស្រួលទេណាតែមិនប្រយ័ត្នយើងទៅអញ្ចឹងឯងសេះស្មានឹងហើយតែមិនប្រយ័ត្នវាទៅកន្លងនឹងឯងត្រេកអរជាប់សំពាក់នឹងការបូជានឹងឯងអញ្ចឹងលោកស្បត់ថាបើខ្ញុំកណ្ដានឹងលួចមែនសូមឲ្យត្រេកអរនឹងការបូជារបស់ពរាជានឹងពួកអ្នកមានយុះទៅចុះហើយយើងមើលប្របាក់ណាប្របាក់មិនត្រេកអរណាគឺតែងតែត្រេកអរដល់អញ្ចឹងបានថាការរើខ្លួនចេញពីកាមគុណនឹងមិនងាយទេមកបួសនឹងមកតែរូបទេពេលខ្លះចិត្តវានៅច្បោកច្បល់ដោយកាមគុណនោះបានទេពេលខ្លះយើងមកវត្តមកតែរូបទេបតែចិត្តនៅណាផ្ទះនោះនឹងបានថាក្រក់ក្រៃដែររឿងនឹងចិត្តនឹងចាំទៅបានតបទី6នឹងស្បត់ដែរហាក់បបពិតព្រាមបកលណាលួយកៅអៅឈូកទាំងឡាយរបស់លោកលោកទាំងអស់ចូលសង្កល់នៅបកលនោះថាជាអ្នកស្វាធ្យាយនៅមុននៅវេទគ្រប់យ៉ាងជាអ្នកមានតបៈពួកអ្នកជនបត់ចូលឃើញហើយបូជាបកលនោះចោះ
ឲ្យអ្នកស្រុកអ្នកភូមិនឹងបូជាឲ្យណាណីទៅកុំឲ្យមកអង្គុយកដៅកដែងអីចឹងឲ្យគេឮមកគេមកគឹកកក្រែងមកអ្នកស្រុកអ្នកភូមិនឹងមកបូជាហ្នឹងអញ្ចឹងឯងការស្បបាយរបស់គេណាបានតាបោះដែលជាសម្លាញ់របស់ពូសាត់ហ្នឹងក៏ស្បបដែរថាបោះប៉ិតព្រៀមបុគ្គលណាលួចនៅគេឲ្យឈូងទាំងឡាយរបស់លោកបុគ្គលនោះចូលបរិភោគនៅស្រុកសួយដល់ស្ដុកស្ដំទៅចុះទៅទៅជាមន្ត្រីទៅជាអ្នកពន្ធដារអញ្ចឹងណាដែលកកកដោយវត្ថុ4យ៉ាងមានមនុស្សមានស្រូវមានអស់មានទឹកហាក់ដូចជាស្ដេចវាសវៈប្រទានឲ្យអញ្ចឹងហើយចូលដល់នៅមរណៈទាំងដែលមិនបានប្រសញ្ញារាគៈចុះណាស្បតថាឲ្យខ្ញុំនឹងស្លាប់ទាំងនៅរាគៈទៅចុះធ្ងន់ធ្ងរមែនតើហើយយើងវិញទៅទាំងអស់ហ្នឹងឯងបើគិតចឹងទៅយើងវាស្ថិតនៅក្នុងពាក្យសម្បត្តិរបស់គេបើស្មើនឹងកំពុងតែជេរយើងណាតែបោះណាតែដឹងថាតេះដៀលយើងបណ្ណាទេរាល់ថ្ងៃដែលយើងនៅក្នុងកណ្ដាលនៃវត្ថុកាមនិងកិលេសកាមហ្នឹងអញ្ចឹងត្រូវទាំងអស់គ្នាយើងនេះត្រូវមាត់តបោះនឹងរាល់នេះហើយសូមឲ្យខ្ញុំនឹងដល់នៅមរណៈទាំងមិនបានប្រកចារិយកៈឲ្យត្រេកអរក្នុងកណ្ដាលកាមគុណទៅចុះបានតបោះដែលជាអ្នកបំរើប្រុសពីដើមណាក៏ស្បាត់ដែរថាបបិតព្រៀមបកុលណាលួយកៅឈុកទាំងឡាយរបស់លោកបកុលនោះចូលជាធំនៅក្នុងស្រុកចូលរីករាយនឹងការរួមនិងច្រៀងទាំងឡាយក្នុងកណ្ដាលនៃសម្លាញ់កុំឲ្យបាននៅសេចក្តីវិនិច្ឆ័យតិចតួចអំពីស្ដេចឡើយថាឲ្យសบายរហូតក្នុងកាមគុណរួមច្រៀងសบายទៅណាគេឲ្យរួមទៅណាគេឲ្យច្រៀងអញ្ចឹងទៅអាហ្នឹងឯងមិនយើងវានៅក្នុងនឹងឯងបាយបានតណាតណៃបានរួមបានអីចឹងទៅអាហ្នឹងតបោះហ្នឹងបែរមកជាការតេះដៀលចំពោះការត្រេកអររឿងការសបាយរីករាយទៅវិញបានកាញ្ចនៈទេវីក៏ស្បត់ដែរថ្ងៃហ្នឹងសិនអ្នកស្បត់ហ្មងយើងមើលតម្រៃគេស្បត់ថាម៉េចស្វាគេស្បត់ថាម៉េចណាបាទស្វាគេលៀងខ្លួនដែរវាមិននៅអីណាចោតអីខ្ញុំអញ្ចឹងទៅបានថានាងកាញ្ចនៈទេវីនឹងស្បថាបបិតព្រៀមស្រីណាលួយក្រអៅឈូកទាំងឡាយរបស់លោកសូមឲ្យស្ដេចឯករាជ្យដែលឈ្នះនៅផែនដីលើកតម្កើងស្រីនោះឲ្យប្រសើរលើសជាងស្រី 1,000 នាក់បានន័យថាបើខ្ញុំនឹងលួចកៅឈុកនឹងមែនសិនមកខ្ញុំបានទៅជាអគ្គមហេសីស្ដេចទៅចុះហើយចឹងទៅណាបាត់គេណាអាយើងនេះមានតបន់បានស្រាងអើចេះចុះអីចឹងខ្មាស់ទៀតហើយខ្ញុំដល់គេនិន្ទាទៅវិញយើងទៅជាអណាទាំងអស់គ្នានឹងអីទាំងខ្មាស់នឹងអីត្រេកអចុះពាក់អីណាចឹងយើងស្ដាប់ចឹងទៅនឹកឃើញជ្រះថ្លានិងព្រះតបទាំងអស់នឹងព្រះថ្លាណាស់ចឹងនាងនឹងស្បត់ថាសូមឲ្យខ្ញុំនឹងបានទៅជាអគ្គមហេសីរបស់ស្ដេចទៅចុះបើថាខ្ញុំលួចមែនហើយបានទាសីក៏គេស្បត់ដែរថាបបិតព្រៀមទាសីណាលួចកៅឈូកទាំងឡាយរបស់លោកក៏បណ្ដាទាសី
ណាទាស័យនោះចូលកុំញាប់ញ័រក្នុងកណ្ដាលនៃម្ចាស់ទាំងឡាយតែជួបជុំគ្នាទាំងអស់ថាគេជួបជុំគ្រួសារខ្លួនឯងហ្នឹងកំភៃឲ្យសោះឲ្យសុបាយចូលបរិភោគនៅវត្ថុមានទួឆ្ងាញ់ជាធម្មតាទាស័យងាយបានឆ្ងាញ់ទេអញ្ចឹងសូមឲ្យខ្ញុំហ្នឹងបានវត្ថុឆ្ងាញ់ឆ្ងាញ់ចូលប្រព្រឹត្តនិយាយកុហកព្រោះហេតុតែលៀបចុះសូមឲ្យខ្ញុំនឹងត្រេកអរជាប់ជំពាក់លៀបហើយកុហកគេណាតែអញ្ចឹងទាស័យចូលចិត្តកុហកកុហកម្ចាស់អញ្ចឹងណាចឹងឲ្យខ្ញុំនឹងខ្លាយខ្លួនទៅជាអ្នកកុហកបោកប្រាស់គេព្រោះហេតុតែលៀបនឹងស្បត់ស្បែកអញ្ចឹងអញ្ចឹងទៅបានទាស័យនឹងគេស្បត់អញ្ចឹងហើយក្នុងកាលនោះតម្រៃអាទេវតាទេវតាគេសុំស្បត់ដែរកុំឲ្យថាមនុស្សគេស្បត់អស់ហើយចុះឯងទេវតាបើមនុស្សគេមិនយកមានតែទេវតាយកអញ្ចឹងកុំឲ្យគេចោតចេញមកស្បត់ដែរថាបើប៉ិតព្រាបកលណាលួចកៅឈូទាំងឡាយរបស់លោកបកលនោះចូលបានទៅជាចៅអាវាសក្នុងវិហារដ៏ធំទៅចុះសូមបានធ្វើចៅអធិការហេគ្រាចយ៉ាងទៅណែអូបងអញ្ចឹងបានហើយចូលធ្វើនៅអ្នកវកម្មស្គាល់អ្នកវកម្មដែរកសាងកត់សាលាព្រះវិហារថ្ងៃថ្ងៃមិនបាច់ធ្វើអីទេគិតតែពីនឹងទៅណែគេតែដៀលទៅញញឹមស្ដាប់ចឹងទៅអូជ្រប់អាខ្មាអញបោហើយតែដៀលអ្នកកសាងចឹងហ៎ឯណាសូមឲ្យខ្ញុំនឹងធ្វើនៅនវកម្មក្នុងដូចជានៅក្នុងនគរឈ្មោះកជាងកលៈចុះចូលធ្វើខ្លួនចូលធ្វើនៅបង្អួចឲ្យហើយតែមួយក្នុងថ្ងៃនោះចុះអខ្វល់ខ្វាយគិតតែពីរឿងកសាងហ្នឹងទៅយ៉ាងទៅនឹងវាសបត់គេណាគឺទៅយើងដូចអក្រក់អក្រីណាស្មោកគ្រោកមែនតើនេះនឹងវាសបត់សិតថាសូមឲ្យខ្ញុំទៅជាអ្នកខ្វល់ខ្វាយកសាងទៅជាចៅអាវាសអីក្នុងវិហារដ៏ធំក្នុងវត្តធំណាខ្វល់អត់មានគិតពីប្រមិច្ចរយៈធម៌គិតតែពីធម៌វិន័យអត់គិតគិតតែពីរឿងកសាងអីយ៉ាងតើនឹងវាសបត់អញ្ចឹងណាយើងគិតមិនអញ្ចឹងទៅតម្រៃវាសបត់ដែរតម្រៃវាសបត់ថាបើប៉ិតព្រាមតម្រៃណាលួចកៅអៅឈូកទាំងឡាយរបស់លោកតម្រៃនោះចូលជាប់អន្តៈដោយត្រង់កន្លែងទាំង6សូមមកជាប់អន្តៈទៅចោះបើថាលួចមែនទាំង6ហ្នឹងមានជើង4ក1ហ្នឹងផ្លៃណាចកេះចកេះណែជាប់ជើង4កនឹងចកេះណែអានឹងសូមឲ្យជាប់អញ្ចឹងចុះហើយចូលឲ្យគេនាំអំពីព្រៃដែលជាទីរីកនេះទៅកាន់រាជនីណែឲ្យគេយកព្រៃទៅនៅភ្នំពេញណាគេអស់នៅភ្នំពេញទៅនៅទីក្រុងទៅចុះហើយដំរីនោះចូលឲ្យគេចាក់នៅកង្វេទាំងឡាយដែលមានដងវែងមានបន្លាពីរចុះសូមឲ្យគេកាប់ដោយកង្វេអក្រក់អក្រីណាបត់គេសូមឲ្យគេចាប់បានដោយអន្តៈទាំង6សូមឲ្យគេយកទៅបំរើទៅក្នុងក្រុងដល់ស្វាម្ដងស្វាស្វាគេចេញមកស្បត់ដែរថាបើប៉ិតព្រៀមស្វាណាលួយកៅឈូកទាំងឡាយរបស់លោក
ចូលឲ្យតិចរបស់ចូលឲ្យស្វានោះមានបន្លាយតស្គាល់បន្លាយតដែរហ្នឹងគឺសម្រាប់ចងអោសតាហើយឲ្យគេចោះតិចពាក់សណោដល់ចោះពាក់កវលទៀតចូលឲ្យមកពោះវាដៃរំពាត់ហើយចូលទៅរកមាត់ពោះចោះចូលឲ្យគេចងយ៉ាងមាំហើយដើរតែកាន់ខ្សក់លហកលេងប៉ាហ៊ីមិនចឹងស្វាហ្នឹងគេស្លាប់អញ្ចឹងបើតែចោលគឺចាប់ខ្ញុំយកទៅសំដែងសិល្បៈអីចឹងទៅណាហ្នឹងកម្មពីវិរិយតែគេចាប់យកមកអញ្ចឹងវាមានកម្មបាបទៅកើតជាសត្វហ្នឹងវាបាបម្យ៉ាងហើយវាថែមទាំងគេចាប់បានទៅទៀតយើងគិតមើលសត្វនៅភ្នំត្មៅហ្នឹងបាបកម្មបណ្ណាទៅគេចាប់បានគេអីតែកាជាសត្វហើយនៅគេឃុំឃាំងទៀតនឹងរឿងបាបវាមានឱកាសឲ្យផលហើយវាមានបាបឲ្យក្នុងបវត្តិកាទៀតនេះវាជួយឧបត្ថម្ភបាបនៅកម្មតែធ្ងន់ចាំយកញោមរៀនទៅយល់យល់ពីរឿងកម្មនិមួយនិមួយហ្នឹងវាយ៉ាងម៉េចបានជាយើងអញ្ចឹងហើយដល់អញ្ចឹងទៅក៏ព្រះពោធិសត្វនឹកឃើញថាគេទាំងម៉ាញាតិយកមើលទាំង13អ្នកស្បត់អស់ទៅហើយគេថាអត់មានបានយកទេអញ្ចឹងមានតែអញនឹងនិយាយកុហកគេរបស់អត់បាត់ផងថាបាត់ឥឡូវចេះកុំឲ្យគេឆ្ងល់មានតែស្បត់ដែរព្រោះសត្វនឹងស្បត់ដែរអញ្ចឹងទៅក៏បានពោថាណែអ្នកដល់ចម្រើនទាំងឡាយបុគ្គលណាពូលនៅចំណែកដែលមិនបាត់ខាបាត់ដែលមិនបាត់សោះហើយខៃថាបាត់អញ្ចឹងម្យ៉ាងទៀតបុគ្គលណារង្គៀសចិត្តបន្តិចបន្តួចចំពោះអ្នកទាំងឡាយរង្គៀសគេចិត្តតែសង្ស័យគេអញ្ចឹងណាតែគេមិនបានធ្វើផុសឯងចិត្តតែនឹកឃើញសង្ស័យគេចុះឡើងចុះឡើងរង្គៀសបន្តិចបន្តួចហ្នឹងបុគ្គលនោះចូលបាននៅការបរិភោគក្នុងកាមទាំងឡាយចុះចូលស្លាប់ក្នុងកណ្ដាលនៃផ្ទះចោះងួនដែរចូលត្រេកអរក្នុងការមកគុណចូលឲ្យស្លាប់នៅកណ្ដាលផ្ទះទីចោះកុំឲ្យទៅណារួចណាស់បាត់ចឹងទៅបានកូនសិស្សនឹងលោកគ្រូអាចារ្យបាត់មុនកូនណាស់ចឹងទៅអត់រមមុខឃើញចឹងទេវតានឹកឃើញតាមបានទេតាបោះទាំងអស់នេះម្លេះបងដល់ម្លឹងចិត្តបរិសុទ្ធដល់ដល់ម្លឹងហើយអញមកធ្វើអញ្ចឹងអញ្ចឹងហេមិនបានទេចាញ់ប្រហាញខ្លួនអានោះបានព្រះអង្គដែរគឺនឹងមកហោហែបានរហូតដល់មកស្បត់ហ្នឹងស្បត់រឿងបាត់អីអញ្ចឹងមិនមិនបាត់អីគេបាត់កៅឈូកអញ្ចឹងទៅតបោះទាំងអស់ទាំងក៏ស្បត់ស្បាយរហូតដល់ចម្រៃក៏ស្បត់ដែរទេវតាស្វាហ្នឹងក៏មកស្បត់ពពុរិស័កហ្នឹងក៏បានពោលដែរថាយើងបញ្ជាក់ខ្លួនយើងថាកុំឲ្យថាយើងនឹងចេះកថាក៏ស្បត់គេឯងទៅអញ្ចឹងទៅទេវតាដែលជាសកទេវរាជព្រះអង្គអ្នកឃើញថាតបទាំងអស់នេះមានគុណធម៌ខ្ពស់ណាស់
រហូតដល់ថាស្អប់ខ្ពើមចំពោះការទាំងឡាយដល់ក្រៃលែងណាស្អប់ខ្ពើមការដែលគេខ្លាចរួចអញ្ចឹងណាខ្លាចភ្លើងខ្លាចរួចខ្លាចប្រែអញ្ចឹងអញ្ចឹងក៏ចេញមកសាកសួរចំពោះពុទ្ធិស័កសួរថាធម្មតាសត្វទាំងឡាយរមែងស្វែងរកនៅវត្ថុកាមនិងកិលេសកាមហើយត្រាច់ទៅក្នុងលោកតែគេរាល់ថ្ងៃហ្នឹងឯងឃើញផ្លូវស្ទះអត់រាល់ថ្ងៃហ្នឹងស្ទះផ្លូវគ្រប់កន្លែងហ្នឹងត្រាច់ទៅក្នុងលោកហ្នឹងវត្ថុកាមនិងកិលេសកាមនោះជាទីប្រាថ្នាជាទីរីករាយជាទីពេញចិត្តជាទីស្រឡាញ់របស់ទេវតានិងមនុស្សទាំងឡាយដែលច្រើននៅក្នុងលោកនេះចុះហេតុអ្វីបានជាពួកអិសីមិនសរសើរនៅកាមទាំងឡាយអញ្ចឹងស្អិនសួរអញ្ចឹងណាគេគ្រប់គ្នាគេត្រេកអរគេរីករាយគេពេញចិត្តគេស្រឡាញ់ហើយចុះហេតុអីបានជាអិសីទាំងអស់នឹងមិនសរសើរអីសោះអញ្ចឹងបែរទៅជាពោទោសចំពោះកាមទាំងឡាយទៅវិញបានព្រះពោធិសត្វក៏បានពោលអំពីទោសរបស់កាមថាជនទាំងឡាយត្រូវគេវាយត្រូវគេចងព្រោះហេតុតែកាមទាំងឡាយណាញាតិយមត្រូវដែរត្រូវគេវាយត្រូវគេចងព្រោះតែកាមទាំងឡាយសេចក្តីទុក្ខផងភ័យផងដែលកើតឡើងក៏ព្រោះតែកាមទាំងឡាយដែរដល់ថ្ងៃហ្នឹងយើងភ័យយើងទុក្ខយើងលំបាកយើងព្រួយទាំងអស់ហ្នឹងគឺព្រោះមកអំពីកាមទាំងឡាយបបពិតព្រះភូតាធិតបតីសត្វទាំងឡាយស្រវឹងព្រោះកាមទាំងឡាយធ្វើនៅអំពើទាំងឡាយដល់លិមុខព្រោះពងវេងដែលអាចធ្វើនៅអំពើអាក្រក់ខុសឆ្គងឆ្គងផ្សេងផ្សេងហ្នឹងគឺព្រោះមកអំពីពងវេងទៅនៅក្នុងកាមហ្នឹងឯងវាយគ្នាសម្លាប់គ្នាប្រហើនកោងកាចអាងនេះអាងនោះក៏ព្រោះតែរឿងវត្ថុកាមនិងកិលេសកាមហ្នឹងឯងជនមានធម៌ដល់លិមួកទាំងឡាយនោះទទួលនៅបាបរមែងបាននៅបាបលុបបែកធ្លាយរាងកាយរមែងទៅកើតក្នុងនរកអ្នកដែលពេញចិត្តនៅក្នុងកាមស្លាប់ទៅទៅកាន់នរកព្រោះហេតុនោះបានជាពួកអិសីមិនសរសើរនៅកាមទាំងឡាយព្រោះឃើញទោសក្នុងកាមគុណទាំងឡាយនោះឯងព្រោះហេតុហ្នឹងហើយបានជាអិសីហ្នឹងមិនត្រេកអរបែរទៅជាឃើញទោសនឹងគុណធម៌របស់លោកហ្នឹងខ្ពង់ខ្ពស់អញ្ចឹងទៅបានប្រអិនហ្នឹងស្ដាប់ទៅកាន់តែជ្រះថ្លារហូតដល់ទៅសារភាពសារភាពថាបបិទ្ធលោកម្ចាស់ទាំងឡាយខ្ញុំនឹងសាកល្បងមើលទេខ្ញុំបានយកក្រអៅឈូកទាំងឡាយរបស់អិសីក្បែរឆ្នេរទៅកប់ទុកលើគោកទៅកប់ទុកឥឡូវនេះខ្ញុំដឹងហើយថាអិសីទាំងឡាយជាអ្នកបរិសុទ្ធមិនមានបាបបរិសុទ្ធល្អណាស់ចិត្តមើលគុណរបស់លោកផ្អើលរហូតដល់ទៅប្រអិនខ្ញុំគុណអិសីក្នុងការនោះ
បើបិទលោកជាប្រមចារីនោះក្រអៅឈុកទាំងឡាយរបស់លោកប្រាវិញទៅបានព្រះពោធិសត្វនឹងតេះដៀលថាមនាលទេវរាជថាឲ្យមកមនាលទេវរាជដែលជាសហស្នេហ៍អាស្នេហ៍នឹងភ្នែក1000ណាកលេសមកខ្វាច់ដឹងរឿង1000ពួកយើងមិនមែនជាអ្នករបាំរបស់អ្នកទេទាំងដែលមិនមែនជាបុគ្គលដែលអ្នកគួរលេខទៅទៀតមិនមែនជាផៅពងទេទាំងមិនមែនជាសម្លាញ់របស់អ្នកទេចុះហេតុអ្វីក៏បានជាអ្នកធ្វើនៅសេចក្តីមើងងាយចំពោះបុគ្គលដតីហើយមកលេងជាមួយនឹងពួកអីស្រីអញ្ចឹងថាឲ្យអញ្ចឹងមិនមែនបបចិត្តអ្នកបួសនឹងមិនមែនសម្រាប់មកលេងសើចទេណាដាក់ឲ្យប្អិនធ្ងន់ធ្ងន់អញ្ចឹងយើងមិនមែនអ្នករបាំមកសម្រាប់លេងទេណាមែនញាតិមិត្តមែនផៅពងទេបានប្អិននឹងសុំកមាទោសថាបងពិតថាបងដោះប្រសាលោកម្ចាស់ជាអាចារ្យរបស់ខ្ញុំសុំធ្វើជាអាចារ្យហើយជាបិតារបស់ខ្ញុំផងមលុបរបាទរបស់លោកម្ចាស់ខ្ញុំសូមនៅទីពឹងជ្រកក្រោមមលុបរបាទគោរពកោតក្រែងព្រោះតែខ្ញុំនឹងមានសេចក្តីភ្លៀងភ្លាត់ហើយបបពិតព្រះតបោះមានប្រាជ្ញាដោយផែនដីសូមលោកម្ចាស់អត់នៅកំហុសម្ដងបណ្ឌិតទាំងឡាយមិនមានសេចក្តីក្រោតជាកម្លាំងដាក់មួយម៉ាត់ចុងក្រោយទៅបណ្ឌិតក្រោតបានណាអត់គួរក្រោតទេបណ្ឌិតមានការមិនក្រោតជាកម្លាំងអញ្ចឹងបើយើងក្រោតបណ្ឌិតទេអត់ទេអញ្ចឹងបានថាពេលខ្លះគេចង់ដឹងយើងមើលបណ្ឌិតឬក៏មិនបណ្ឌិតដាក់ប៉ັບជេរបោកបោកទៅខឹងដែរអាហ្នឹងមិនមែនជាបណ្ឌិតទេបណ្ឌិតមានការមិនខឹងក្រោតជាកម្លាំងណាយកយកសេដាក់ជាធំធំទៀតក្លាប់ទៅវិញចេញចេញក៏ឃើញចូលក៏ឃើញបណ្ឌិតមានការមិនខឹងក្រោតជាកម្លាំងហើយចុះបុគ្គលពីរមានអីជាកម្លាំងមានការខឹងក្រោតជាកម្លាំងហ្នឹងបុគ្គលពីរណាអញ្ចឹងតែកាលណាយើងចូលចិត្តខឹងក្រោតបណ្ឌិតឬក៏ជាបុគ្គលពីរណាពីរហើយអញ្ចឹងកុំភ្លេចណាពេលខ្លះតែខ្លួនឯងហ្នឹងឯងណាយើងថាឲ្យគេវាភ្លេចខ្លួនឯងចឹងបានថារៀនធម៌ហ្នឹងធ្វើឲ្យយើងមានស្មារតីអាចមើលងាយបានណាណាស្ដាប់ធម៌រៀនធម៌ហ្នឹងចម្រើនតិចតិចតិចមកឧបនិស្ស័យហ្នឹងមិនសមតិចម្ដងតិចម្ដងពេលណាមួយបញ្ញាហ្នឹងវាភ្លឺឡើងភ្លឺឡើងណាដូចជាអរុណណោតីហ្នឹងគាត់ណាចាំងពន្លឺមកចឹងទៅដឹងទៅថ្ងៃរះណាយ៉ាងណាការមិនសមបញ្ញាតាមរយៈការស្ដាប់ហ្នឹងគឺបន្តិចម្ដងបន្តិចម្ដងគង់ណែនឹងភ្លឺស្វាងក្នុងជីវិតនឹងឯងចឹងទៅបានព្រះអង្គនឹងសុំទោសហើយក៏ពពោធិសត្វនឹងលើកលែងទោស
ហើយក៏បានប្រាប់ប្រាប់ពួកឥសីទាំងអស់ហ្នឹងថាការដែលពួកឥសីនៅក្នុងព្រៃសំបីនៅតែមួយយប់ក៏ឈ្មោះថានៅល្អហើយណាឥសីនៅក្នុងព្រៃមួយយប់ហ្នឹងក៏ឈ្មោះថានៅល្អហើយព្រោះតែយើងទាំងឡាយហ្នឹងបានមកជួបនឹងព្រះវាសវៈប្រអង្គដែលជាស្ដេចនៃទេវតាពួកអ្នកដ៏ចម្រើនទាំងឡាយទាំងអស់គ្នាចូលតាំងចិត្តឲ្យល្អចុះត្បិតត្រៀមជាអាចារ្យរបស់អ្នកទាំងឡាយបាននៅក្រៅឈូកវិញហើយកុំឲ្យខឹងប្រអង្គអីឥឡូវហ្នឹងបានក្រៅឈូកហើយថាណាចាំទៅព្រះអិននឹងសុំកមាទុះហើយក៏ត្រឡប់ទៅកាន់ទេវលោកវិញទៅក្រោយមកចាប់បោះទាំងមាននិយាយ11នាក់ហ្នឹងក៏បានប្រព្រឹត្តនៅព្រះមច្ឆរិយៈធម៌រហូតដល់បានសម្រេចឈានសម្រេចអភិញ្ញាទៅដល់សេចក្តីបរិសុទ្ធរបស់លោកបានសម្រេចរដ្ឋសម្រាប់អភិញ្ញាណាហើយអស់ជីវិតទៅទៅកាន់ព្រហ្មលោកអស់តែអានឹងបានតអង្គត្រង់ប្រជុំជាតិ10មកព្រះអង្គប្រកាសសម្បែងពធនឹងចប់ហើយពិខោដែលចង់សឹកហ្នឹងបានសម្រាប់សោតាសម្រាប់សោតាបានព្រះអង្គត្រាស់ថាបងប្អូន7នាក់ក្នុងកាលនោះប្រុសណាប្រុស7នាក់ក្នុងកាលនោះគឺតថាគត1សរិបត1មោគលៀន1កសបៈ1អនុរុទ្ធ1បុណ្ណៈ1និងអនន្ត1សត្វតែម្លឹងទៀតខ្ញុំតែសាវកដូចឆ្នើមតាមព្រះណាសរិបត់មោគលៀនកាសបៈអន្តរុទ្ធបុណ្ណៈហើយនិងអនន្តហើយក្នុងការនោះបងអូនស្រីណាបងអូនស្រីហ្នឹងគឺនាងអបលវណ្ណាបលវណ្ណាតាមព្រះអង្គរហូតណាអមាតន្ត្រីហ្នឹងក៏អបលវណ្ណាដែរមកបិះពុសានហើយទិសីក្នុងការនោះបានមកជានាងខុជតរាខុជតរាហ្នឹងជាតិណាក៏លើតអ្នកបម្រើគេដែរបាទប្រកាន់ណាណាហើយក្នុងការនោះខ្ញុំប្រុសគឺកហបតិឈ្មោះចិត្តតកហបតីហើយទេវតាគឺសាតាករិយាសាតាករិយាក្នុងការនោះនឹងមកស្បោះដែរហើយក្នុងការនោះតម្រៃដល់ប្រសើរគឺបានមកតម្រៃបាលាយកៈមិនបាលាយឡៃហើយស្វាដល់ប្រសើរគឺមគ្គទុតិហ្នឹងដូចជាស្វានៅប្រគេនឃុំព្រះហ្នឹងមិនទៅមគ្គទុតិហ្នឹងហើយទេវរាជស្ដេចទេវតាក្នុងការនោះបានមកជាកាលោកទាយីកាលោកទាយីស្គាល់ណាខ្ញុំធ្លាប់ស្គាល់ណា
គឺអ្នកដែលទៅនិមន្តព្រះមកណាកាលោកទេយីអញ្ចឹងបានព្រះអង្គសម្ដែងថាអ្នកទាំងឡាយចូលចាំទុកនៅជាដកយ៉ាងនេះចុះសូមអនុមោទនាចប់រឿងនឹង